ដោយបងប្អូនបានដឹងហើយនៅពេល live ខ្ញុំតែតែនិយាយពីសូមឲ្យបងប្អូនប្រុងប្រយ័ត្ននៅពេលទឹកជំនន់ឡើងមានន័យថាជន់ឡើងខ្លាំងវាធ្វើឲ្យគ្រោះថ្នាក់ដោយសារបញ្ហាលង់ទឹកឥឡូវនេះគឺបានកើតឡើងមែនគឺមានន័យថាក្មេងប្រុសម្នាក់ដែលអាយុប្រហែលជា17 18គឺត្រូវបានលង់ទឹកស្លាប់នៃប្រែកតាក្លូដែលស្ថិតនៅខាងកោះមិត្តព្រំបតូលមានន័យថាកោះមិត្តកោះសតិនហ្នឹងឆ្លងពីតែតាក្លូហ្នឹងទៅក្មេងក៏បានមកលេងទឹកដូចជាលើតំណដែលជាប្រាប់និយាយមកយើងក៏មិនគាត់ដាក់ច្បាស់ការដែរថាបឋមថាក្មេងទាំងអស់ហ្នឹងគឺនៅខាងហាន់ជ័យដែលផឹកស៊ីល្បងថាក៏មកលេងទឹកសង្ឃាហាន់គាត់តែត្រូវចូលលេងទឹកទៅទុនទៅវាទៅតែម្ដងហើយឥឡូវនេះអ្នកភូមិក៏ដូចជាប្រជាពលរដ្ឋគាត់កំពុងស្វាហាប់រកសាកសពក្មេងប្រុសម្នាក់ដែលបានលង់ទឹកនៅកន្លែងប្រែកតាក្លូហ្នឹងគឺមិនទាន់ដល់ឃើញសាកសពឡើយទេគឺគាត់មានន័យថាកំពុងតែជួយស្វែងរកគ្នាទូក2-3នឹងជំនួយរកសាកសពគ្នាប្រុសម្នាក់អាយុ17 18ឆ្នាំហ្នឹងគឺបានលង់ទឹកស្លាប់ហើយឥឡូវគឺមិនទាន់បានដល់ឃើញទេដូចនិយាយថាកន្លែងនេះគឺมันមានទឹកហូរខ្លាំងផងប៉ុន្តែត្រូវបានលង់ទឹកស្លាប់ម្នាក់ហើយអញ្ចឹងបើសិនជាកម្លាំងទឹកហូរខ្លាំងហើយមកដល់ថ្ងៃនេះគឺទឹកឡើងជ្រៅមែនតើគឺត្រូវបានលិចបកគោលិចអីខ្លាំងហើយកន្លែងនេះគឺថាអាជ្ញាធរក៏បានហាមឃាត់ចំពោះស្ទុបដកមកឆ្លងដោយសារមានបញ្ហាផ្អៀងក្លាប់ធ្លាក់កាលពីថ្ងៃមុនឥឡូវមកដល់ថ្ងៃនេះថ្ងៃទី23វេលាម៉ោងប្រហែលជា2កន្លះអញ្ចឹងមានក្មេងប្រុសអាយុ17 18ឆ្នាំហ្នឹងគឺត្រូវបានលង់ទឹកស្លាប់នៅទីនេះហើយហើយទូជាប្រវត្តិកំពុងតែស្វាតស្វែងជាមួយហោតែមិនទាន់ឃើញនៅឡើយទេចាប់ពីម៉ោងប៉ុន្មានម៉ោងម៉ោង2 2 10:00 ហើយណាអូម៉ោងរបស់តាទី2:15គឺគាត់បានលេងទឹកហើយឥឡូវគឺកំពុងរងមកដល់ម៉ោង2:40ហើយមិនទាន់ឃើញទេអញ្ចឹងអ្នកភូមិក៏បានអាណិតជួយរកសាកសពជាមួយក៏ដូចជានៅតែមិនទាន់បានឃើញរកឃើញឡើយទេបងប្អូនដឹងនេះអ្នករស់នៅទីនេះប្រហែលតែឃ្លោកដូចជាមិនមានកម្លាំងទឹកហូរអីខ្លាំងមុខទឹកហូរខ្លាំងនោះទេប៉ុន្តែមនុស្សដែលគាត់កំពុងតែស្វឹងហើយគាត់ចុះលេងទឹកវាធ្វើឲ្យជួបបញ្ហាគ្រោះថ្នាក់អញ្ចឹងទោះបីហាមគាត់មិនក៏ដោយសរសើររបស់គាត់បានប្រាប់ថាកុំឲ្យលេងតែគាត់ខាចដៃហើយគាត់ចុះទឹកធ្វើឲ្យកម្លាំងមានន័យថាគាត់ស្វឹងទុនទៅពេលលេងទឹកគឺត្រូវបានលងទឹកស្លាប់ហើយមកដល់វេលានេះគឺមិនទាន់បានរកឃើញទេហើយអ្នកភូមិនឹងក៏នៅតែបន្តជួយហោគាត់ដែរជួយហោស្វាត់ស្វែងហោហើយបើសិនជាម្ដាយពុកដឹងប្រហែលជាក្រោចិត្តមែនទេដោយសារតែពួកគាត់អត់ដឹងថាកូនមកជីកមកលេងទឹកនៅឆ្ងាយបែបនេះហើយត្រូវបានមិនមែនសុវ័យសុវ័យខ្លាចទុកមានន័យថាបើសិនជាសំងស្រាសូមកុំចុះទឹកឲ្យសោះមានន័យថាដាច់ខាតគឺកុំចុះទឹកព្រោះទឹកហើយយើងសំងទុនអញ្ចឹងមិនអាចហែបានទេអញ្ចឹងប្រជាពលរដ្ឋក៏នៅតែទូក2 3 4 5ទូកកំពុងតែជំរុញជួយស្វាត់ស្វែងរកសាកសពក្មេងប្រុសម្នាក់ហ្នឹងទាំងអស់គ្នាដោយសារតែអត់ទាន់ឃើញជំរុញឃើញហើយក្រុមគ្រួសារមិនដឹងថាគាត់បានដឹងឬក៏មិនទេប៉ុន្តែអ្នកមិត្តភ័ក្តិក៏ដូចជាមកជាមួយគាត់ហ្នឹងគឺកំពុងតែនៅខាងនោះនៅផ្លូវបេតុងដែលនៅខាងកន្លែងមួយមួយជុំហ្នឹងប៉ុន្តែខ្ញុំដើរមកមុខបន្តិចដើម្បីថតកន្លែងបងប្អូនជាពលរដ្ឋគាត់ជីទូកក៏ដូចជាជាមួយទឹកដើម្បីរកសាកសពក្មេងប្រុសម្នាក់នោះមិនទាន់ឃើញទេមកដល់វេលាស្មាននេះគឺនៅមិនទាន់ឃើញទេគាត់នៅជាមួយនៅជីរកពេញនឹងតាមនឹងហើយវាមិនដឹងថានេះដោយសារតែទឹកធំហើយនេះទាំងតែលំទឹកស្លាប់ក៏វាមិនអាចដាច់ឡើងដែរអញ្ចឹងមានន័យថាគាត់ប្រឹងហៀវគ្រប់កន្លែងហើយទៅដល់ខាងក្រោមខាងអីផងអញ្ចឹងអត់ទាន់ឃើញទេ
សូមបងប្អូនដូចតែខ្ញុំបានប្រាប់នៅលើវីដេអូគ្រប់វីដេអូថាសូមមានការប្រុងប្រយ័ត្នមកថាទឹករាក់គល់ក៏ទឹកជ្រៅបើសិនមានមេដាបេដាបងមកលេងជាមួយគាត់អាចមើលខែបានខ្លះប៉ុន្តែបើសិនជាគាត់លេងតែខ្លួនឯងធ្វើប្រហែលតែបន្តិចនឹងបង្កគ្រោះថ្នាក់ដល់អាយុជីវិតទៅនៅពេលបាត់បង់សមាជិកគ្រួសារម្នាក់ធ្វើឲ្យម្ដាយពុកឬជាបងប្អូនមានការសោកស្ដាយចំពោះបាត់បង់សមាជិកខ្លួនអញ្ចឹងសូមប្រុងប្រយ័ត្នទាំងអស់គ្នាហើយអ្នកភូមិនៅតែបន្តជំរុញហោដែរច្រើនទូកណាបងប្អូនឥឡូវគឺគាត់ចេញមកបដាបដាដើម្បីជួយគ្នាក្នុងការរកមើលសាក់សពគ្មានប្រុសដែលលងទឹកនៅព្រៃតាឃ្លោកនេះអញ្ញាធិរក៏បានហាមគាត់ហើយហាមគាត់ទៀតថាកុំឲ្យមានន័យថាដាក់បំរាមផងអីផងដើម្បីឲ្យក្មេងក្មេងប្រុងប្រយ័ត្ននៅទេមានន័យថាណែនាំផងនឹងហាមដកន្លែងនេះគឺហាមមួយហើយតែមិនឲ្យឆ្លងដល់សាមានបញ្ហាយើងសាមមុនធ្លាក់បន្តតែមនុស្សចូលតែអត់អីទេមកដល់ពេលនេះវេលានេះគឺលងទឹកស្លាប់មែនទៅបីហាមមិនក្តោយគឺក្មេងក្មេងក៏គាត់នៅតែនឹងស្ដាប់ហើយអ្នកដូចជាក្រុមគ្រួសាររបស់បងមិត្តភ័ក្តិរបស់គាត់គឺមកពីខាងហាន់ជ័យអ្នកនៅខាងហាន់ជ័យបើតាមគេប្រាប់មកយើងគាត់ថាព័ត៌មានបឋមទេយើងអត់ទាន់អាប់ដេតវាថាវាមិនទៀតទេដោយសារតែបើសិនជាមានព័ត៌អ្វីថ្មីយើងអាប់ដេតបន្ថែមទៀតដោយសារនេះបឋមដែលយើងទទួលបានប៉ុន្តែឥឡូវខ្ញុំកំពុងតឡាយនេះគឺគេកំពុងតែជំរុញហោបងហោមែនតើហើយផ្ទៃទឹកគេធំអញ្ចឹងទោះបីជំរុញមិនក៏មិនទាន់រកឃើញដែរវាមិនដឹងថាតើទៅណាទេខ្ញុំឃើញលោកលោកលងតាណ៎ណាយូរនៅយូរហើយឆ្នាំ2024ណាអូយូរហើយអាយូរ2024ណ៎ណាអេឥឡូវនេះខ្ញុំកំពុងតាប្រឈមវីដេអូការឡាយចោលសិនព្រោះអត់ទាន់ឃើញអរឃើញសាក់សពទេអញ្ចឹងពួកគាត់នៅតែជាមួយបន្តជួយរកគ្នាទៅជួយរកសាក់សពក្មេងប្រុសម្នាក់ហ្នឹងហើយសូមបងប្អូនប្រុងប្រយ័ត្នមែនតើចំពោះបញ្ហាសុខភាពឬជាបញ្ហាក្មេងក្មេងលេងទឹកឥឡូវនេះគឺបានលងទឹកស្លាប់មែនអញ្ចឹងយើងសូមប្រុងប្រយ័ត្នបងប្អូនមិនថាទឹករាក់មិនថាទឹកជ្រៅសូមឲ្យមេដាបេដាគុំប្រដៅដល់កូនឲ្យលេងទឹកឲ្យសោះទឹកហើយនឹងក្មេងក្មេងគឺគាត់ចូលចិត្តលេងមែនតើអញ្ចឹងគេអាចនឹងបកគ្រោះថ្នាក់ឲ្យនៅពេលនេះគឺទឹកចំនួនកំពុងតែជន់ឡើងធំពោះមានន័យថាពោះព្រមមុនចូលពុលមុននេះអូអូអត់ដល់គ្រូអោប៉ារិះគ្រូមកចុះមកគឺពួកគាត់កំពុងតែរាវមានន័យថាកំពុងតែជំមុជរកសាក់សពប៉ុន្តែអត់ទាន់បានឃើញសាក់សពមេញប្រុសអ្នកនោះទេដោយសារតែគាត់ទៅមិនទាន់ដំណងហើយគឺត្រូវបានហិចហើយហើយមិនដឹងថាវាមិនដែលទៅណាទេណីទេហើយទាំងកម្លាំងសមត្ថកិច្ចក៏ច្បាស់ចូលរួមជួយសហការដើម្បីរកសាក់សពហើយបងប្អូនជាប្រវត្តិយើងកំពុងតែចេញទូកមកតាតាដើម្បីរកជួយម្ដាយមកជើងគ្នាដើម្បីជួយរកសាក់សពនៃប្រុសដែលលងទឹកហ្នឹងហើយមកដល់ពេលហ្នឹងគឺនៅតែជំរុញបន្តជំរុញជួយគ្នាក៏អត់បានឃើញដែរបញ្ជាក់ថាអ្នកដែលលងទឹកហ្នឹងគឺជាក្មេងប្រុសអើយចូលហើយចូលតែ
គុំបច្ចៈបន្ថែមទៀតថាកន្លែងដែលលងទឹកស្អាតអ្នកលេងហ្នឹងគឺប្រែតាគ្រូដែលស្ថិតនៅខាងឃុំកោះមិត្តដែលនៅកន្លែងដែលខ្ញុំឈរហ្នឹងគឺកោះមិត្តដែលទៅមួយរៀងទៀតគឺទឹកដីខាងកោះស្ទឹងមានន័យថាខាងឃុំកោះស្ទឹងយើងអរអ្នកភូមិច្រើនបានចូលរួមជួយជាមួយរកគ្នាប្រុងចឹងហើយយើងត្រូវប្រយ័ត្នអត់គ្នាចំពោះបញ្ហាក្មេងៗដែលគាត់លេងទឹកសូមប្រុងប្រយ័ត្នមែនតើហើយចំពោះអ្នកដែលឆ្លងតាមផ្លូវទឹកសូមព្យាយាមមានអាយកូនគ្រប់គ្រប់គ្នាវាជិះវាងបងមានន័យថាប្រការគ្រោះថ្នាក់ផ្សេងផ្សេងដោយប្រការណាមួយដែលយកថាហេតុដែរវាមិនអាចគិតទុកមិនបានចឹងសូមប្រុងប្រយ័ត្នទាំងអស់គ្នាអបានតើតើឲ្យធូបអ្នកសាចាស់តាំងឆ្ដីដើម្បីជិះដើម្បីរកតាក់សពថ្មីប្រុសនឹងឃើញវាត្រូវចាំបាច់ដែរហ្នឹងនៅចំណុចពេលនេះមកដល់ម៉ោង 7:00 ហើយក៏នៅតាមផងឃើញទេយើងអាចបញ្ជាក់បានបន្ថែមទៀតនៅតែបញ្ជាក់ដដែរអញ្ញាធរខេត្តក៏ដូចជាអញ្ញាធរខាងស្រុកឃុំក៏បានហាមឃាត់ដូចជាទូកដមដល់ឆ្លងការមានបញ្ហាដូចជាមិនអោយលេងទឹកតែងតែណែនាំតាមភូមិនៅពេលទឹកជំនន់ជន់ឡើងប៉ុន្តែនៅពេលនេះនៅទឹកជំនន់បានមានន័យថាកម្លាំងទឹកកន្លែងនេះមិនទៅហូរខ្លាំងផងហើយធ្វើឲ្យក្មេងប្រុសម្នាក់លង់ទឹកដោយសារតែគាត់សង្ឃឹមព្រះហើយអ្នកដែលលោកនឹងដូចជាមកពីខាងហាន់ជ័យទេបើតាមព័ត៌មានបឋមដែលយើងទទួលបានហើយយើងមកជាមួយសង្សាមកលេងទាំងសង្ឃឹមព្រះមកលេងទឹកទោះបីមានការហាមគាត់ពីអ្នកស្គាល់ឬជាមិត្តភក្តិដែលមកជាមួយក៏អត់ស្ដាប់ដែរគឺគាត់នៅចុះលេងដល់ពេលចុះលេងទៅវាធ្វើឲ្យកន្លែងទឹកជ្រៅទុនដៃចិនជើងដល់ពេលលេងលងហាហាក៏ហាលេងកើតហើយអញ្ញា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 
ើញយើងខ្លួនឯងទៅនឹងត្រីមកបងប្អូនប្រជាពលរដ្ឋគាត់កំពុងតែស្វែងស្វែងហើយជួយគ្នាម្ដងម្ជើងដើម្បីជួយហកសាក់សពគ្នាព្រមអ្នកហ្នឹងអញ្ញាធរខេត្តក៏ដូចជាខាងឃុំក៏ដូចជាសមាជិកខាងស្រុកគាត់បានចូលរួមជួយសហការគ្នាទាំងសមាជិកក៏ដូចជាអញ្ញាធរឃុំអញ្ញាធរឃុំសមាជិកអស់ក៏ខាងខេត្តក៏បានហាមគាត់តែតាណានាំដល់ប្រជាពលរដ្ឋនៅកន្លែងនេះថាកុំឲ្យលេងទឹកពីអាចក៏គាត់ថ្នាក់ដោយយកហេតុណាមួយអញ្ចឹងមកដល់ពេលនេះគឺនៅតែមិនទាន់អាចរកឃើញទេទោះបីចំណុចយូរប៉ុណ្ណាក៏ដោយគឺមិនទាន់បានរកឃើញសាក់សមដល់ទេព្រោះនេះកំពុងតែនេះគឺយើងមិនទាន់អាចបើរំដាច់ទេកំពុងតែលងទឹកស្លាប់ពេលហ្នឹងគឺកំពុងតែលិចហើយខ្ញុំជួយគេបើវាចាប់ត្រូវគេមកគាត់ឲ្យមកចូលជួយក្នុងខាងហ្នឹងនៅលេខ15ទៅខាងនឹងសកាំងទាំងខ្ញុំហែលមកស្រុកខាងដល់ហើយខ្ញុំដាក់កែទឹកមិនមកតែថាគាត់ខំខៃលេចហើយអត់ចូលថាគាត់ទៅលោកអបចាចុងក្រោយគាត់ហ្នឹងកាលពីប្រហែលថ្ងៃមុនមានន័យថាអភិបាលខេត្តក៏បានចុះមកទៅពិនិត្យឡើងនឹងផ្ទាល់ហើយក៏បានហាមគាត់មកដកឆ្លងហើយនៅពេលនេះគឺត្រូវនៅតាមនឹងស្ដាប់ទោះបីការហាមគាត់ក៏ដោយគ្មានគ្មានគឺគាត់មិនស្ដាប់ហើយអាជ្ញាធរឃុំក៏បានណែនាំឬជាអាជ្ញាធរស្រុកក៏បានហាមនៅពេលទឹកចំនួនគឺចាំបាច់ជាវិងការគឺកុំលេងទឹកជាដាច់ខាតនៅបើសវងទៅទុនអញ្ចឹងលេងទឹកទៅបាក់លេងស្អាតហើយមេឃក៏ចាប់ដើមងឹតមកជាហៀងមកដែរអញ្ចឹងវានឹងអាចមានភ្លៀងធ្លាក់ហើយនេះជាមិត្តភក្តិដែលមកចូលរួមមកជាមួយគាត់ទាំងអស់គ្នាក្នុងក្រុមគឺជាមិត្តភក្តិដែលគាត់មកជាមួយគ្នាហើយដឹងថាម្ដាយឪពុកបានដឹងឬក៏បានឃើញមកហើយទេតែមិនបានទួតទៅនឹងហ្នឹងហើយទេប្រាប់ម៉ែឪហ្មងទៅនៅលាក់ទៀតដល់នឹងការទៀតអីបងនិយាយចឹងប្រាប់ដឹងចាស់គួយគួយណាមកខាងណាមកខាងណាអរិញមកពីសកណាត់ហ្នឹងសកណាត់នៅវត្តទំនៀងទំនៀងណាឌីមទំនៀងណាខាងណាវិញអានឹងហ្នឹងមិនមែនមកខាងខាងចៃអូអ្នកទំនៀងអីចឹងអានចៃខំចៃអានចៃអូនអឺព័ត៌មានដែលយើងទទួលបាននេះគឺមកពួកគាត់មកពីតំៀងទេអញ្ចឹងសូមបងប្អូនអ្នកតំៀងទេមិនមែនអ្នកខាងហានចៃទេសូមបងប្អូនដឹងមកខ្ញុំមិនមែនតាក់ទងទៅខាងហានចៃទេគឺខាងតំៀងនៅទឹកដីកំពង់សៀមយើងដណ្ដាទេហើយមកដល់វេលានេះក៏នៅមិនទាន់សាក់សពឃើញដែរយើងអត់ដឹងថាគាត់លិចទេហូរទៅដល់ណាទេអ្នកម៉ែឪខាងនេះទៅបងប្រាប់ទៅទេប្រាប់នៅប្រាប់ទៅវាក្នុងកាយទៅប្រាប់ឪម៉ែឪក្នុងហោមកនេះមកទៅអេប្រាប់តបតមកទៅលាក់គាត់កាយទៀតទៀតឥឡូវព្រោះវាចាំបាច់ហើយគាត់បានអានស្ដាប់វិញអញ្ចឹងវាត្រូវតែប្រាប់ឲ្យម្នាក់ផ្ទះដឹងទៅពុតពុតពុតតាំងណា
មិនបាននាំគ្នាទៅលេងទឹកពេលប៉ុណ្ណឹងហាមស្ដាប់ចង់មកទេខ្ញុំជួយចាក់កោទៅចាក់កោមកយកវិញអូសូមបញ្ជាក់ប្រធានទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋឬក៏អ្នកដែលបានមើលឡាយពីមុនមកថាវាមិនមែនអ្នកនៅខាងចៃទេគឺអ្នកតំបៀងយើងទេអ្នកនៅខាងសាលាតំបៀងខាងតំបៀងគឺគាត់មកលេងទឹកនៅកន្លែងហ្នឹងហើយអញ្ចឹងពិតជាចូលសោកស្ដាយចំពោះអ្នកដែលបានលងទឹកដោយសារតែជួបបញ្ហាបែបនេះធ្វើឲ្យបាត់បង់សមាជិកគ្រួសារម្នាក់ទាំងវ័យក្មេងអាយុទៅតែ17 18ឆ្នាំតែបានរងទឹកស្រាប់អញ្ចឹងសូមមានការប្រុងប្រយ័ត្នបន្តិចហើយជៀសវាងតកកថាដល់ការណាមួយទៀតអញ្ចឹងគ្មានប្រុសម្នាក់ដែលបានរងទឹកនៅពេលទឹកនេះគឺនៅផងរស័កសពឡើយទេហើយជាអ្នកតំៀងយើងទេនៅសពកំពង់សៀមយើងដែរទេខាងតំៀងសាលាតំៀងសាលាអីចឹងបាត់បង់មិត្តភ័ក្តិម្នាក់ក៏ដូចជាសមាជិកព្រោះសារបកជាជីចាប់ខ្លាំងចឹងវាគួរឲ្យសោកស្ដាយមែនទែនពេលនេះមនុស្សកាន់តែច្រើនទៅច្រើនទៅហើយដើម្បីចោះជាមួយជួយទាំងភូមិអីនាំគ្នាមកចូលរួមជួយទាំងអស់គ្នាចឹងសូមចែកតាំងដោយសារតែខ្ញុំមកទីនេះហើយខ្ញុំបានចង់មើលទឹកកន្លែងនេះហើយក៏បានជួបបញ្ហាមានប្រុសម្នាក់ដែលលំទឹកស្លាប់អញ្ចឹងមកដល់ពេលនេះគឺនៅតែមិនទាន់មកឃើញហើយអ្នកឃុំរួមទាំងលីឃុំក៏បានចូលជួយទាំងអស់គ្នាដែរស្បាហាត់បានដៃបានជើងហើយមិនដឹងថាពុកម្ដាយបានដឹងហើយទេអ្នកតំៀងបងប្អូនអ្នកតំៀងជួយដែរក៏ដែរអូឪពុករបស់គាត់មកហើយបងប្អូននេះចូលរួមសោះស្ដាយដល់លោកគ្រូផងដែរគាត់ជាឪពុកភ័យថាបាត់បងកូនប្រុសម្នាក់ទឹកជាតួនិតគាត់មែនទេលោកគ្រូចូលរួមសោះស្ដាយនេះជាឪពុកគាត់
ដែលពាក់អាវតារាកងតែមានផ្លាក់មកកុំចាននេះគឺគាត់បានពុតបន្សំដើម្បីឲ្យគឺនិយាយថាផ្កាទាំងផ្នែកលីងរុងមកហៅគាត់ទៅតាមតែរបស់តែអាចគាត់ពេញនេះទៅចូលរួមសោកស្ដាយដល់ក្រុមគ្រួសារគាត់មែនតើប្រសាទបាត់បង់កូនប្រុសស្ទីស្រឡាញ់របស់ពួកគាត់ម្នាក់ដែលអ្នកតំៀងយើងគាត់គឺកំពុងតែអឺបាក់ចិត្តមានន័យថាកំពុងតែរត់ធុតមិនដឹងថាសបាចាប់អីវិញមិនដឹងថាធ្វើមិនដឹងកំពុងតែវីពួកហើយថាតែបាត់ផងកូនប្រុសទីស្រឡាញ់នេះហើយមកដល់ពេលនេះគាត់នៅតែហោងកងឃើញដែរអឺសូមជម្រាបបងប្អូនអរគុណសូមមានការប្រុងប្រយ័ត្នបងប្អូនគ្នាពួកបញ្ហាទឹកជំនន់ដែលជន់ឡើងលេចនេះគឺអ្នកភូមិដែលជាជីវរដ្ឋសូមកុំបដាបដាកូនឲ្យលេងទឹកឲ្យសោះជាមានគ្រោះថ្នាក់ដល់ប្រការណាមួយដោយសារតែទឹកគឺប្រវត្តិហ្នឹងទៅទឹកជំនន់ដែលជន់ឡើងគឺឡើងខ្លាំងហើយបើសិនជាមិនប្រយ័ត្នទេហើយឆ្នាំមួយគាត់មានសូរ៉ាជាប់ខ្លួនទៀតរវឹងធ្វើឲ្យពួកគាត់អស់ដៃអញ្ចឹងព្រោះគាត់ដងទឹកស្លាប់ជាងគេតាមដល់ហើយមេឃក៏បានចង់ហៀងអីខ្មៅងឹតមកពីខាងគ្រូនោះតាមដងអញ្ចឹងហើយហើយអំអាចរកបងប្អូនជាប្រវត្តិមកមើលច្រើនមានច្រើនគឺហើយនឹងអ្នកជក់ជាមួយប៉ាជា10អ្នកជាងតាមជាមួយគ្នារកជួយរកតែនៅតែមិនទាន់ឃើញសាកសពនៅឡើយទេណែបងអ្នកទៅជួយរកបកការពីផងដូចជាអីដូចជាពួកគាត់ឯណែអ្នកជួយហ្នឹងមានន័យថាគាត់ជំនាញនៅក្នុងការហាត់ហ្នឹងឯងតែពួកគាត់ប៉ុនជាមួយប៉ុនណាអ្នកអ្នកតលីបានគាត់ឲ្យគេឲ្យចុះជួយតែខ្លះដូចថាគាត់ក្បាលខ្លះតែក៏នៅតែក៏ក នៅពេលនេះឪពុកគាត់បានមកដល់ទីកន្លែងហើយខាងនៅបានកំពុងតែសហការជាមួយសមាជិកដើម្បីរកបងប្អូនផ្នែកស្លាដែលមានជំនាញខាងជំនួយទឹកតាមទៀតដើម្បីឲ្យមកជួយរកតាមទីបច្ចុប្បន្នគាត់ត្រង់គ្រួសារមិនបកកណ្ដាលខាងនេះអនុមោទនាអង្គទៀតលៀននោះគឺមេអនុដាបតែមកខាងខោកនោះវិញហើយនៅទីចូលសាប់ណៃដល់តែជួបបញ្ហាបែបនេះ
គាត់ជាសោកស្ដាយមែនតើដល់ក្រុមគ្រួសាររបស់គាត់ដែលបានអត់បងគុំគ្រប់ម្នាក់ដែលជាសម្ដែងត្រូវបានលោកទឹកស្លាប់នៅពេលនេះយើងនេះក៏នៅតែតែខ្លួននៅម្ដុំតែតែខ្លួនដែរក៏ឆ្លងទៅពីមានគ្រប់ជាវត្តមួយតែជាចិត្តមកគឺតែឆ្លងទៅខាងកសិទិនប្រេតខ្លួនដែរឆ្លងទៅដល់ការពីប្រហែលថ្ងៃនេះខ្លួនធ្លាក់តទៅចូលដល់ការនោះជាទឹកហ្នឹងអត់ប៉ះពាល់ដល់គឺថាយើងជីវិតទេគាត់តែខាងបងតបាត់ខាងតូលក្នុងទឹកហើយនៅពេលនេះតែពេលនេះគឺក្រោយមកគឺបានអាញាធរខេតក៏បានហាមគាត់ដូចជាអាញាធរស្រុកដូចជាមន្ត្រីសមាជិកអីនៃឃុំនេះបានហាមមិនឲ្យមានការចម្លងទៀតហើយក៏ហាមគាត់ណែនាំជាគាត់ដែលនៅតំបន់ទឹកដូចគឺប្រមាថនៅពេលទឹកចំនួនជន់ឡើងហើយនេះទៅបីការហាមគាត់តែអ្នកមិនស្ដាប់ហើយតាមស្ដាប់យើងធ្វើឲ្យមានគ្រោះថ្នាក់ដល់ជីវិតហើយយើងចូលមិនបានតែតែសូមការពារទាំងអស់គ្នាដើម្បីជៀសវាងគ្រោះថ្នាក់ដល់ការមួយទឹកនឹងលើគឺពិបាកមែនតើគឺពិបាកការជួយមែនតើទៅរកតន់ឃើញគឺមេក៏អត់ទៅទៅឃ្លៀងហ្នឹងម្ដងទៀតនេះគឺអ្នកតាមានតាមានយើងគឺថាសុខទុំសៀមយើងទេពូពីរងមួយរៀងពីរតិចហើយថាបើផ្លូវបាយកាច់មកស្គៀងកសិទិនអញ្ចឹងទៅមុខត្រង់តិចគឺដល់តាមានហើយបងគ្រីស្មីអ្នករស់នៅតាមានគឺគាត់បានលេងទឹកហើយតែបានលុបទឹកស្អាតនៅកន្លែងប្រេតទឹកនោះហ្នឹងហើយងុំឡាយបាឈឺកន្លងអងឈឺហើយនៅតាមតាន់ឃើញជីវរដ្ឋយើងនៅឃើញសាកសពនៅអត់ទេនៅតែហើយគាត់មានអត្តកោរកថែមទៀតនៅតែអត្តកោរកតដែរមិនមែននៅនេះមិនមែននៅប្រែកនោះតែខាងឆ្លងពីខាងគេហៅថាបាត់ជាយើងជប់ក៏មិនឆ្លងទៅខាងនោះនៅខាងឃុំបាត់ស្ទិន
អញ្ចឹងកន្លែងខាងគេគាត់ដាក់ពីផ្នែកទឹកខ្លួនដែលយើងត្រូវឈប់ហ្នឹងពីមុនឈប់តាមនឹងកន្លែងទីទៅបានហាមគាត់ហើយយើងឈប់ទីប្រហែលថ្ងៃទៅបានហាមគាត់ហើយតែនេះមិនមែនដោយសារឈប់នេះទេគឺដោយសារតែពួកគាត់មកលេងទឹកហើយអញ្ចឹងធ្វើគាត់លងទឹកនៅពេលដែលស្បាយយើងពេកខ្លួនបងឯងទៅគេថាទទួលនឹងកូនថាលោកទឹកស្អាតគឺស្ទើរតែគ្មានកម្លាំងហើយហើយគាត់មកនេះគាត់ថាគាត់ទៅទៅជាបានចូលតាមអមតរតាមភូមិតាមឃុំដើម្បីឲ្យមកពីការលេងទឹកអញ្ចឹងគាត់ទៅតលេងអញ្ចឹងវាជាកត្តាមួយទីមានការហាមមិនដល់ប៉ះឲ្យជីចឹកលេខចូលរួមសោកដែរដល់ពូបាត់បង់សមាជិកគ្រួសារគ្មានកូនរបស់ពូកូនរបស់គាត់បាត់បង់ពូប្រុសហើយទីស្រឡាញ់ត្រូវបានបាត់បង này nhỏ clip đi rồi nơi bà con khơi luôn sôm bông bông trong bà chặt đi chung phu bánh hà tất cả nóng chung phu bên bên cái đứa chị con cùng bà đạp đòi con lên tất cả sao hay đứa chia nhóm bàn đứng còn miến để nhóm bàn tay này thưa cả một hoa đứa chia tôi ở sông còn một cả trong bà chặt này make or clean
ងខាងទៅហ្នឹងបងនៅខាងតែតែគ្រប់ទៅខាងកោះមិត្តដូចជាកោះទិនចូលរួមសស្ដាយចំពោះកម្មបងកូនប្រុសទីស្រឡាញ់បកគាត់តែបានលេងទឹកខ្លួនស្ដាប់វិញស្មានេះគូនៅតែមិនតន់ទៅឃើញដល់ទេអសោះអញ្ចឹងយើងអត់តន់ដល់ថាវាមិនទេហើយអ្នកភូមិតែដល់ពីទឹកឡើយឡំតែច្រើនគេគ្រូគឺជាបដាយគាត់ដើរមកទាំងយងសោមានថាគ្រូគាត់ដើរជាម្លាយគាត់ក្មេងប្រុសនឹងគឺដើរមកទាំងតែណាយោហើយឪពុកបកក៏មានពិបាកក្នុងចិត្តមិនដឹងថាចាប់ពេលត្រូវលៀនតែបាត់សមាជិកគ្រូសាគាត់ក៏ដើរទៅទីស្រឡាញ់របស់គាត់ម្នាក់ហ្នឹងអញ្ចឹងធ្វើឲ្យពីបបាក់នឹងទទួលយកមែនតើយើងដឹងហើយទៅទេមកសមាជិកគ្រួសារណាម្នាក់ត្រូវបាត់បង់ដោយទោះបីជាបញ្ហាជំងឺឈឺស្កាត់បញ្ហាណាមួយគឺមានន័យថាមានទុក្ខពិបាកនឹងទទួលយកប៉ុន្តែនេះកូនប្រុសដែលនៅក្មេងនេះគឺទើបតែបាន17 18ឆ្នាំប៉ុន្តែគាត់ត្រូវបានលងស្លាប់ទៅដោយសារទឹកអញ្ចឹងវាពិបាកនឹងទទួលយកតែទីជំនាញគឺត្រូវបានបាត់បង់ផងប្រុសដែលគឺស្លាញ់ចឹងគាត់មានទុកជាតំនឹងដែរធ្វើគាត់ប្រវត្តិនៅទទួលយកមែនតើយើងទៅចូលរួមសកម្មភាពក្នុងដៃតែបាត់បង់ផងប្រុសដែលគឺស្លាញ់មានសម្រាប់ខ្លួននៅទឹកនៅថ្ងៃនេះគឺគាត់មិនលេងហើយម្ដាយគាត់គឺគាត់មិនបានដឹងទេនេះគឺនៅតាមប្រមកឃើញឡើយទេអ
ចូលរួមសោកស្ដាយចំពោះនាងរៀងរាជរពូដែលបាត់បង់កូនប្រុសអ្នកដែលជាស្រឡាញ់ពិតជាពួកអង្គហ្នឹងហើយអ្នកមិនស្គាល់អ្នកខ្ញុំក៏ស្ទើរតែអស់កម្លាំងគឺតែចាប់អីអត់បានហើយដោយសារតែបាត់បង់កូនអីយើងសូមចាប់ការឡាយចំណេះព្រៃបើសិនជាមានអ្វីថ្មីផ្លែកនឹងរកឃើញសកសពយើងនឹងបន្តឡាយទៅខាងទៀតហើយអ្នករកនៅតែបន្តរកដដែលនៅតែរកគូចាយតាមច្រើនទៅច្រើនទៅ